Hello welcome good morning សួស្តីអ្នកនរគ្នានៅពេលព្រឹកខ្ញុំបានថ្ងៃនេះចង់ធ្វើម្ហូបឲ្យខ្លួនឯងម្ដងទៅផ្សារក៏បានទិញម្ហូបទិញបន្លែទិញខ្ទឹមទិញសាច់គោអីមកធ្វើឆាពីប៉ោះឲ្យបងភ្លុកស្នាដៃម្ដងជីវិតយើងនៅភ្នំពេញគឺមិនស្រួលដូចនៅផ្ទះខ្លួនឯងទេធ្វើអ្វីមួយទិញអ្វីមួយទៅតែប្រើលុយគឺច្រើនខ្លាំងណាស់យើងទិញហូបគេហូបទៅលេងឆ្ងាយហើយឥឡូវពីព្រោះអីហូបទៅដែរចឹងចង់សាកភ្លក់ហូបខ្លួនឯងលក្ខណៈមិញនេះគឺថាធ្វើម្ហូបផ្លិចមើលខ្លាញ់អស់ខ្លាញ់ចឹងក៏ទៅទិញខ្លាញ់ធ្វើម្ហូបឥឡូវនេះយើងក៏បានទិញខ្លាញ់ហើយសាកលបងនៅកំពង់ខ្ទឹមឲ្យវាមើលទៅមានក្លិនឈ្ងុយយើងក៏បាននឹងចាក់សាច់ជូលឲ្យកំពង់សាច់ឲ្យចិត្តឆ្អិនយើងនឹងទៀតចំដាក់បន្លែរបស់យើងវីដេអូនេះមានអីច្រើនទេមានតែចង់បង្ហាញការធ្វើម្ហូបបែបសាមញ្ញឆាពីប៉ោះអ្នកនរគ្នាមើលឃើញហើយបាទឆាបែបសាមញ្ញគឺរសជាតិគឺបែបធម្មជាតិដែលយើងចង់ញ៉ាំរបស់ខ្លួនឯងវីដេអូនេះអត់មានអីច្រើនទេចង់ផ្ដាំអ្នកនៅភ្នំពេញថាបើចង់ញ៉ាំអីឆ្ងាញ់គឺធ្វើខ្លួនឯងគឺល្អបំផុតហើយសន្សំចៃបានច្រើនទៀតវីដេអូនេះមានតែប៉ុណ្្នឹងទេបាយបាយ